លោកថាក់ស៊ីនដាក់ផែនការថាទោះបីជាមានអវ័យកើតឡើងក៏ដោយលោកត្រូវតែបដិញ្ញាចិត្តវិលជោสรุปវិញឲ្យទាល់តែបាននីខែកក្តាខាងមុខនេះចំពោះការវិលត្រឡប់ទៅប្រទេសថៃនៅពេលណាពិតប្រកາດនោះគឺអាស្រ័យទៅលើស្ថានការណ៍ជាក់ស្ដែងនៅក្នុងប្រទេសថៃនេះបើយងតាមការបង្ហើបឲ្យដឹងពីលោកស្រីផៃថងខានកូនស្រីពើរបស់លោកថាក់ស៊ីន លោកស្រីធ្លាប់បង្ហើបឲ្យដឹងថាលោកថាក់ស៊ីនហៈដូចជានឹកចៅរបស់គាត់យ៉ាងខ្លាំងដូច្នេះលោកវើមកវិញលើកនេះមិនមែនមកធ្វើនយោបាយទេគឺមកលេងចៅលោកថាក់ស៊ីនចាប់ផ្ដើមរៀបចំខ្លួនជាបੰដាបੰដាដើម្បីវើចូលស្រុកវិញហើយរឿងនេះប្រហែលជាត្រូវការនិយាយជាមួយគ្នាទុកជាមុនជាមួយនឹងស្ថាប័នដែលតព្វាន់នៅក្នុងជួររដ្ឋាភិបាល លោកស្រីផៃថងខាននីយាយយ៉ាងដូចនេះមិនមែនតាមរយៈបណ្ដាញសង្គមឬជាលក្ខណៈក្រៅផ្លូវការទេប៉ុន្តែលោកស្រីយករឿងនេះទៅនិយាយនៅឯទីស្ដ្នាក់ការរបស់គណៈបកព្រះថៃតែម្ដងដើម្បីជាសារនយោបាយចម្បូរបំដែងប្រធានរដ្ឋសុភីគណៈបកព្រះថៃលែងមត់លែងក៏អ្វីទាំងអស់ចាប់តាំងពីលោកស្រីផៃថងខានទៅជួបលោកថាក់ស៊ីននៅត្រឡប់មកប្រទេសថៃវិញការពីពេលថ្មីៗនេះ លោកស្រីថ្លែងថាក្រុមគ្រួសាររបស់លោកស្រីកំពុងរៀបចំសម្រួលឲ្យមានការវល់ត្រឡប់របស់ឪពុកលោកស្រីលោកស្រីសូមបញ្ជាក់ថាការវល់ត្រឡប់លើកនេះគឺវល់មកដោយអារម្មណ៍សុកស្រួលនឹងសុខភាពឥឡូវនេះគេត្រៀមតតួលោកថាក់ស៊ីនតាមគំរងផ្សេងៗគ្នាព្រោះគេមិនដឹងច្បាស់ថាស្ថានភាពជាក្តស្ដែងដំណើរឲ្យធ្វើបែបណាឬមិនដឹងថាមានអ្វីកើតឡើងងារពេខាងមកគ្រួសារលោកថាក់ស៊ីនកំពុងរង់ចាំសិក្ដីណែនាំពីលោកថាក់ស៊ីន đầm bấy trong đơn thà, tới thừa với chia bình to tiệt. លោកស្រីចាត់ទុកថាការចូលស្រុកវិញរបស់លោក Thaksin ជារឿងសំខាន់លោកស្រីចង់ឃើញឪពុកវល់ចូលប្រទេសថៃនៅពេលឱកាសល្អហុចឲ្យនិងនៅពេលប្រទេសជិតលែងមានចំនួនលោកស្រីថ្លែងថាអ្វីដែលជាចំណុចអាទិភាពគឺការវល់ត្រឡប់របស់លោក Thaksin នៅក្នុងកាលៈទេសៈដ៏សំខាន់មួយទៅដល់ប្រទេសថៃព្រមលោក Thaksin នឹងចូលខ្លួនដោះស្រាយបញ្ហាក្តីក្តាំរបស់លោកទៅតាមផ្សាយច្បាប់ទុះបីប្រទេសថៃគ្រប់ក្រងដោយរដ្ឋាភិបាលណាមានសំខាន់ទេ គុំលកថាកំពុងកាន់អំណាចសុកសុកលោកថាក់ស៊ីនត្រូវគេធ្វើរដ្ឋប្រហារកាលពីឆ្នាំ2006នៅពេលគាត់អវត្តមានពីប្រទេសថៃចាប់ពីពេលនោះមកលោករស់នៅនៅប្រទេសខ្លួនតាមរបៀបត្រាច់ចរគាត់ឆ្លົບវល់ចូលប្រទេសថៃមួយផ្លាតកាលពីឆ្នាំ2008នៅអំឡុងពេលអវត្តមានពីប្រទេសថៃ តោឡាកាធម្មនុញ្ញកាត់ទោសគាត់ឲ្យជាប់ពន្ធនាគារ12ឆ្នាំនៅក្នុងសំណុំរឿង4ករណីទី1កាត់ទោសឲ្យជាប់ពន្ធនាគារ2ឆ្នាំពីបទរំលោភអំណាចនិងបំដោយឲ្យភរិយារបស់គាត់ទិញដីរបស់រដ្ឋបានធូរថ្លៃទី2កាត់ទោសឲ្យជាប់ពន្ធនាគារ2ឆ្នាំពីបទមានកំហុសពាក់ព័ន្ធនិងលបែងឆ្នោតផ្សងសំនាងពីខ្ទង់និង3ខ្ទង់ ទី3កាត់ទោសឲ្យជាប់ពន្ធនាគារ3ឆ្នាំពីបទបដិប្រាកគំជៃ4000លៀនបាតទៅឲ្យប្រទេសភូមាភូមាយកលុយនេះទៅទិញគ្រឿងបរិក្ខារតុគមនីគមដែលសុទ្ធតែជាតំណែងរបស់គ្រូសាថាសិន ទី4កាត់ទោសឲ្យជាប់ពន្ធនាគារ5ឆ្នាំពីបទធ្វើខុសនឹងរដ្ឋធម្មនុញ្ញដោយមានភៀកហ៊ុននៅក្នុងសាព័រមានឬប្រព័ន្ធផ្សព្វផ្សាយយងតាមច្បាប់នេះអ្នកនយោបាយដែលកំពុងកាន់អំណាចមិនអាចគ្រប់គ្រងបដិមកឬមានភៀកហ៊ុននៅក្នុងក្រមហ៊ុនប្រព័ន្ធផ្សព្វផ្សាយឬទូក្កមនេយកម្មជាដាច់ខាតនៅក្នុងសំណុំរឿងលោកថាក់ស៊ីនលោកមិនបានប្រើប្រាស់ឈ្មោះពិតរបស់លោកនៅក្នុងក្រមហ៊ុនស៊ីនខបទេប៉ុន្តែលោកឲ្យអ្នកផ្សេងឈោឈ្មោះជំនួស